tàu chứ nhung nhung gì đó nhung cho con nhung đôi thì là cha nhung cho con nhung là bươn đôi thì là năng nhung trăng trăng nhung trăng trăng nhung cho con nhung là bươn hay là bươn và can là bươn ăn mà đến nhung mà toàn tinh chất là bươn để ពេលដែលគាត់ប្រកួតចប់ខ្ញុំគាត់ខលទៅថាឲ្យដូចគ្នាបន្ទាប់មកជាអេអាមរិនពុថងកំពុងតែទទួលបានប្រជាប្រិយភាពនឹងការកោតស្ញប់ស្ញែងជាខ្លាំងតាមរយៈជោគជ័យចុងក្រោយនៃការប្រកួតនៅឯប្រទេសអូស្ត្រាលីដែលបានធ្វើឲ្យគេឈ្នះខ្សែក្រវ៉ាត់ហើយនឹងឡានមួយគ្រឿងប៉ុន្តែសម្រាប់ភរិយាលោកអេពុថងគឺអ្នកស្រីសសម៉ាលីអ្នកស្រីលើកឡើងថាអ្នកស្រីមើលឃើញថាកូនប្រុសរបស់អ្នកស្រីមានចំណុចខ្វះខាតមួយចំន
ងឲ្យคลายជាអ្នកប្រយុទ្ធដែលមានភាពមុតស្រួចខ្លាំងដូចជាធឿនធារានៅក្នុងពេលខាងមុខថាអានេះចិត្តខ្ញុំមិនតន់រំពឹងទុកឆ្ងាយទេខ្ញុំគិតថាតទៅមុខទៀត2 3ខែទៀតឬក៏4 5ខែទៀតខ្ញុំគិតថាអាមេរិននឹងធ្វើបានដូចធារាតែខ្ញុំនឹងបង្កើនល្បឿនរបស់គាត់ទៅទៀតព្រោះអាមេរិនល្បឿនស្ទើខ្ញុំអត់ពេញចិត្តទេល្បឿនប៉ុណ្ណឹងខ្ញុំត្រូវការល្បឿនលឿននេះហ្នឹងបាទបាទអ្នកគ្រូគឺសម្រាប់អេអាមេរិនតគឺអ្នកគ្រូចាប់ដើមបន្តគាត់ឲ្យហាត់គុណខ្មែរនោះគឺតាំងពីជំនាន់ខ្មែរដំបូងខ្ញុំអត់បដិសេធគាត់អាហាត់ទេព្រោះឯងខ្ញុំគិតថាបដាល់គុណខ្មែរហ្នឹងអត់រីចម្រើនដល់ម្លឹងទេបាទខ្ញុំគិតថាប្រហែលជាដូចប្រដែងខ្ញុំអញ្ចឹងណាព្រោះឯពេលប្រដែងខ្ញុំគាត់ក៏អត់មានអីបានអីសោះលោកមែនអត់ដល់ពេលអញ្ចឹងខ្ញុំតែងតែប្រាប់កូនថាមិនបាច់បាយទេកូនខំរៀនកូនធ្វើការងារអីផ្សេងអញ្ចឹងណាតែអាមេរិនគាត់ចង់កូនខ្ញុំទាំងអស់គាត់ចង់ដោយខ្លួនឯងហើយពេលដែលគាត់ឡើងវាយគាត់អត់ដែរហាត់ទេរបៀបគាត់មើលប្តីខ្ញុំប្រហាត់ទៅរបៀបគាត់ឌូតគាត់ចេះខ្លួនគាត់ក្រោយនេះទេបានប្តីខ្ញុំពេញបំណងកូនខ្ញុំពេញបំណងមិនគាត់ប្រហាត់កូនឲ្យប្រគល់នឹងក្រោយមកឆ្នះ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 អញ្ចឹងទៅដល់ថ្ងៃនឹងហ្មងទៅគាត់ចាប់ដើមបុកហាត់ខ្លាំងគឺចាប់ដើមតាមពីពេលណាគាត់ដែររយៈពេលក្នុងឆ្នាំនេះក្នុងឆ្នាំរយៈពេលដែលអាមេរិកបាយអកតកម្មវាយគេស្លាប់រហូតរយៈពេលហ្នឹងគឺបាទថាខ្លាំងបំផុតហ្មងរយៈពេលអាមេរិកចេញប្រគល់នៅថៃនៅថៃលើកដំបូងមកអស់ដែលទៅចេញទៅប្រគល់លើបងហ្នឹងខ្ញុំបកអាមេរិកប្រហាត់ខ្លាំងហើយដល់ពេលក្រោយមកទៀតខ្ញុំបកថែមទៀតព្រោះឲ្យខ្ញុំអត់ចង់ឲ្យកូនខ្ញុំរបៀបវាយរបៀបអត់ទៅអត់ទៅអញ្ចឹងខ្ញុំនិយាយទៅខ្ញុំចង់ឲ្យកូនខ្ញុំដូចធារាបាទចាខ្ញុំចង់ឲ្យកូនខ្ញុំល្បឿនដូចធារាហ្នឹងខ្ញុំចង់អញ្ចឹងខ្ញុំចង់ឲ្យកូនខ្ញុំល្បឿនហើយល្បឿនប្រកាន់ល្បឿនអាមេរិនខ្ញុំអត់តន់ពេញចិត្តល្បឿនទេពេលដែលគាត់ប្រកួតចប់ខ្ញុំក៏ខលទៅថាឲ្យដូចគ្នាខ្ញុំថាម៉ាក់អត់តន់ពេញចិត្តល្បឿននឹងទេម៉ាក់ត្រូវការល្បឿនឲ្យលឿនទៀតនឹងបន្តិចទៀតបាទអេអាមេរិនពុទ្ធងបានជោគជ័យដោយការក្តោបក្តាប់បានខ្សែក្រវ៉ាត់ជាលើកដំបូងនៅក្នុងអាជីពពីការប្រកួតនៅលើទឹកដីអូស្ត្រាលីហើយក៏ជាការប្រកួតដ៏ធំមួយដែលបានធ្វើឲ្យគេខ្លាចខ្លួនជាកីឡាករគុណខ្មែរដែលមានភាពជោគជ័យខ្លាំងទទួលបានរថយន្ត Pick up មួយគ្រឿងដែលមានតម្លៃប្រមាណ40,000ដុល្លារសហរដ្ឋអាមេរិកកាលពីដើមខែវិច្ឆិកានេះAM Sport ដើម្បីកីឡា